Ok, chúng tôi sẽ bắt đầu cùng chiếc máy một channel mobile star sốc sờ bài chi tiết nào đó nhé. Và cái này chụp này chiếc máy một tiết haiជាមួយនឹង mobile star ហើយ mobile star ក៏លើកយកនៅវីដេអូមួយស្ដីពីកលិក្នុងការប្រើប្រាស់ទូរស័ព្ទដៃយកមកចែកជូនអ្នកនរគ្នាដើម្បីបានជាចំណេះដឹងក្នុងការប្រើប្រាស់ទូរស័ព្ទដៃពិសេសទូរស័ព្ទដៃប្រភេទ iPhone នេះឯងបាទអញ្ចឹងថ្ងៃនេះ mobile star នឹងលើកយកនៅកលឹកថ្មីមួយគឺរបៀបដែលយើងអាចធ្វើការទាញយកនៅកម្មវិធី Cut Pro យកមកប្រើដោយមិនជាប់ watermark ហើយដោយមិនជាប់នៅ trial ទេបានន័យថាយើងអាចទាញយកមកប្រើដោយ free តែម្ដងបាទអញ្ចឹងយើងដឹងថាកម្មវិធី Cut Pro គឺជាកម្មវិធីកាត់តវីដេអូនៅលើទូរស័ព្ទដៃ iPhone ឬក៏ទូរស័ព្ទដៃ Android របស់យើងបាទដែលមានការពេញនិយមខ្លាំងដែរបាទក្រៅពីប្រភេទទូរស័ព្ទដៃសន្ទុះការពីប្រភេទកម្មវិធីកាត់តវីដេអូផ្សេងទៀតដូចជា Kind Master ដូចជា Vida ជាដើមបាទអញ្ចឹងថ្ងៃនេះ Mobile Star នឹងធ្វើការបង្ហាញដល់អ្នកគ្នាអំពីរបៀបទាញយកកម្មវិធី Cut Pro ដែលជាកម្មវិធីកាត់តវីដេអូតាមរយៈទូរស័ព្ទដៃហ្នឹងយកមកប្រើដោយមិនជាប់នៅ logo របស់វាហើយក៏មិនជាប់នៅ trial បានន័យថាមិនជាប់នៅ license ដែរអូខេអញ្ចឹងដើម្បីអាចធ្វើការប្រើប្រាស់កម្មវិធី Cut Pro ដែលជាកម្មវិធីកាត់តវីដេអូនៅលើទូរស័ព្ទដៃរបស់យើងដែលមិនជាប់logo ឬក៏ watermark នោះតើយើងធ្វើដូចម្ដេចសូមតាមដានដូចតទៅបាទអញ្ចឹងវិធីងាយទេវិធីនោះងាយទេនៅរបស់មុនដំបូងអ្នកនរគ្នាគ្រាន់តែចូលទៅកាន់ IPA box បាទហើយ Mobile Star នឹងដាក់ link នៅក្នុង description ឲ្យយើងធ្វើការដំឡើងនៅ IPA box ហ្នឹងយកមកប្រើបាទអញ្ចឹងមុនដំបូងយើងចូលទៅកាន់ IPA box របស់យើងហ្នឹងទៅបាទហើយធ្វើការរងចាំសិនដើម្បីឲ្យវាដំណើរការអូខេបាទយើងរងចាំសិនទៅចូលទៅក្នុង IPA box បាទយើងបិទពាណិជ្ជកម្មរបស់វាចោលអូខេយើងចាំសិនដោយអ៊ីនធឺណិតយើង slow បន្តិចបាទអូខេបន្ទាប់មកពេលវាដើរដូច្នេះហើយអ្នកនរគ្នាគ្រាន់តែចូលទៅកាន់ library ហើយយើង scroll ទៅរកកម្មវិធីមួយដែលគេដាក់ថាPet app អូខេយើងចុចលើវាមកអូខេបាទ Pet app បាទអញ្ចឹងនេះយើងនៅឃើញវានៅខាងលើនេះស្រាប់ហើយគេដាក់ថាCut Pro បាទ Cut Pro អញ្ចឹងយើងចុចលើវាមកបាទដើម្បីធ្វើការ install បន្ទាប់មកយើងធ្វើការ install វាចុចយកពី install ហើយយើងចុចយកពី install ទៀតអូខេអញ្ចឹងយើងត្រឡប់ទៅកាន់ home screen របស់យើងវិញទៅដើម្បីរងចាំឲ្យវាដំណើរការធ្វើការ install នឹងបានរួចរាល់អូខេបាទយើងរងចាំសិនទៅព្រោះកម្មវិធីហ្នឹងយ៉ាងធំបន្តិចដែរបាទអូខេពេលវា download complete ហើយយើងចុចចូលទៅលើកម្មវិធីហ្នឹងមកអូខេបាទអញ្ចឹងវាឲ្យយើងធ្វើត្រាស់កម្មវិធីធ្វើការត្រាស់កម្មវិធីហ្នឹងសិនអញ្ចឹងយើងចុចលើ setting បន្ទាប់មកយើងចូលទៅកាន់ general ហើយ device profile and device management យើងចុចលើវាមកហើយយើងអស់ទៅក្រោមទៅដើម្បីធ្វើការត្រាស់នៅកម្មវិធីដែលយើងបាន install បាញ់មិញអូខេយកខាងក្រោមគេនេះអូខេវាចេញមកអញ្ចឹងយើងចុចយកលើអក្សរពណ៌ខៀវហ្នឹងមកយើងចុចយកពាក្យថាត្រាស់ពេលនោះកម្មវិធីយើងអាចបើកបានហើយអញ្ចឹងយើងត្រឡប់ទៅវិញទៅបាទយើងចុចចូលកម្មវិធីហ្នឹងទៅបាទយើងនឹងបានកម្មវិធី Cut Pro Cut Pro នឹងឯងអូខេបាទបាត់ពាណិជ្ជកម្មសិនបាទនេះគឺជាកម្មវិធី Cut Pro ដែលយើងអាចធ្វើការប្រើបានបាទវាមានមនុយកាត់តវីដេអូជាច្រើនដាក់ទាំងអក្សរដាក់ទាំងអីអញ្ចឹងណាមើលទៅកម្មវិធីនេះវាមានលក្ខណៈល្បីល្បាញបាទខ្លាំងមិនចាញ់ Kind Master ប្រហែលដែរទេអូខេអញ្ចឹងអរគុណណាស់សម្រាប់ការតាមដានទស្សនាការបង្ហាញរបស់ Mobile Star មានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកនរគ្នាចង់ចេះប្រើកម្មវិធី Cut Pro ដែល Mobile Star នឹងបង្ហាញហ្នឹង Mobile Star នឹងធ្វើការបង្ហាញជាវីដេអូនៅវីដេអូក្រោយៗទៀតហើយបើសិនជាចង់ដឹងអ្នកនរគ្នាអាច comment នៅខាងក្រោមវីដេអូនេះបានបាទប៉ុណ្្នឹងទេអរគុណណាស់ថ្ងៃនេះMobile Star ក៏សូមជម្រាបលាជួបគ្នានៅវីដេអូលើក្រោយទៀត